បាន100ឲ្យដល់មនុស្សអត់សិលបាន1000មនុស្សមានសិលបាន1សែនខុសគ្នា100ដងតែនឹងអត់អត់តាន់មានត្រៃណគមទេណាមនុស្សមានសិលក្រៅពុទ្ធសាសនាអីហ្នឹងក៏មានសិលដែរតែអត់មានត្រៃណគមទេហ្នឹងឯងគុណនៃបត្រៃណគមហ្នឹងធំជាងណាហ្នឹងឯងមិននិយាយត្រឹមតែមានសិលអត់ត្រៃណគមទេទៅបួសជាតបោះឥសីរូបឈាន4អរូបឈាន4ហើយបានលោកយៈអភិញ្ញាទៀតហោះបានម្ដែងរិទ្ធដឹងចិត្តអ្នកដតីទេពចក្ខុទេពសោតរលឹកជាតិបានណាហ្នឹងឯងអភិញ្ញាមែនមែនណាបើឲ្យទានដល់តបោះឥសីហ្នឹងបានមួយសែនកោតហ្នឹងឯងខុសគ្នាមួយកោតដងត្រឹមតែដែលជាកុហកមានសិលហ្នឹងប៉ុន្តែដល់តែឲ្យទានដល់អ្នកដែលកំពុងប្រតិបត្តិដើម្បីជាច្បាស់នៅសោតាបត្តផលហ្នឹងរាប់មិនបានប្រមាណមិនអស់ហើយអ្នកដែលកំពុងប្រតិបត្តិដើម្បីជាច្បាស់នៅសោតាបត្តផលហ្នឹងរាប់ចាប់ពីអ្នកមានបត្រៃណគមទៅមិនតាន់បូកសិល5ចូលផងឃើញទេអ្នកដែលមានត្រៃណគមហ្នឹងណារំបូកសិល5ហើយព្រះអត្ថាលោកបូកសិល5បូកសិល8បូកសិល10បូកសិលសាមណេរបូកសិលវិខុអស់ត្រឹមវិខុហ្នឹងអត់អត់សរុបសិលចូលទេព្រោះទៅតាមកម្រិតនៃសិលនឹងទៀតដេគាអកៈហ្នឹងអញ្ចឹងខ្ញុំណាគ្រាន់តែនឹករលឹកដើម្បីជូនបងប្អូនកូនចៅហ្នឹងឲ្យមានកម្លាំងចិត្តដែលយើងកំពុងតែដូចថាជួបព្រឹត្តិការណ៍ពិភពលោកសេដ្ឋកិច្ចធ្លាក់ចុះអីខ្វះខាតប្រាក់កាសអីនឹងអញ្ចឹងណាហ្នឹងហើយកុំឲ្យយើងចិត្តតែកើតទុកសោកសៅទៅនឹងរបស់ខាងក្រៅដែលបាត់បង់ហ្នឹងឲ្យយើងមកសពជាមួយនឹងរបស់ដែលយើងមានព្រោះជួនកាលយើងអត់បានពិចារណាសម្បត្តិដែលយើងមានហ្នឹងឯងដល់អញ្ចឹងទៅវល់តែកើតទុកនឹងអ្វីដែលបាត់បង់ទៅឬក៏មិនមានមិនបានហ្នឹងប្រៀបទៅខុសគ្នាឆ្ងាយណាស់វាដូចថាប្រពិនកញ្ចក់ដៃហើយនឹងប៉ិនភ្នំអញ្ចឹងណាសម្បត្តិដែលយើងនៅមានដូចថាភ្នំមាសអញ្ចឹងណាហ្នឹងឯងយើងអត់ដឹងទៅកប់ទៅក្នុងដីឬក៏ថាដើមឈើអីស្មៅអីវាដុះអញ្ចឹងទៅយើងអត់ដឹងណាដល់អញ្ចឹងរស់ទទួលទានអីធម្មតាអញ្ចឹងទៅរហូតថាសូមទានអីគេទៅទៀតទៅហ្នឹងឯងហើយបើយើងដឹងថាយើងមានភ្នំមាសហើយដូចថារបស់ដែលយើងបាត់បង់ទៅយើងអត់បានហ្នឹងត្រឹមមាសមួយតម្លឹងហ្នឹងឯងទោះជា1គីឡូដល់ច្រើនដែរយើងក៏មានទៅសោកសៅសង្រេងសង្រៃអីយើងនៅភ្នំមាសទាំងមូលគ្រាន់តែយើងវាអត់ដឹងណាអាហ្នឹងខុសគ្នាប៉ុណ្ណឹងផងតែបើបត្រៃសរណគមវិញអ៊ីតាមពុទ្ធេរតនំបណៃតាំងអ៊ីតាមបធម្មេរតនំបណៃតាំងអ៊ីតាមបសង្ឃេរតនំបណៃតាំងព្រះពុទ្ធអង្គដែងក្នុងរតនសោតហ្នឹងឯងរតនៈឯណានីមួយក្នុងមនុស្សលោកទេវលោកព្រហ្មលោកឯណាស្មើដោយពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈពុទ្ធបរិស័ទយើងជាពុទ្ធមាមកជនគឺថាយើងបានរតនៈហ្នឹងជាសម្បត្តិរបស់យើងណាជាបាតនៃលោកតរៈធัวណាដល់បានលោកតរៈធัวហ្នឹងគឺយើងអ្នកបានហ្នឹងណាដោយសារយើងមានបរតនត្រ័យទៅយើងមានសទ្ធាជាដៃទទួលយកពធัวមកប្រតិបត្តិទៅសម្រាប់លោកតរៈហ្នឹងសម្បត្តិព្រះនិព្វានណាព្រោះត្រៃណគមហ្នឹងក្នុងព្រះអត្ថកថាសាលេកសោតហ្នឹងសម្ដែងថាជាបាតនៃលោកតរៈធัวលោកតរៈធัวសម្រាប់មគ្គផលព្រះនិព្វានព្រះនិព្វានគឺការអស់ទិដ្ឋិតណ្ហាវាអត់ខ្វល់នឹងប្រកម្មថាមានយើងត្រូវការអីក្នុងលោកនេះទិដ្ឋិវាអត់កើតឡើងដោយសមុច្ឆេត ណាសោតាបត្តមៈហ្នឹងសមុច្ឆេតបហានៈទៅទិដ្ឋិប្រកាន់បញ្ញខណ្ឌជាខ្លួនយើងហ្នឹងឈប់កើតជារៀងរហូតនឹងឯងនិរោធសច្ចហ្នឹងរលត់ហ្នឹងដោយអនុបាទៈនិរោធរលត់ដោយកិលេសវត្តដាក់ហ្នឹងវាអត់កើតអញ្ចឹងកម្មវត្តដាក់ដែលនាំទៅអបាយភូមិក៏អត់កើតចាប់ពីជាតិទី8ទៅក៏អត់កើតណាអនុបាទោណាប្រែថាអត់កើតហ្នឹងគឺនិរោធសច្ចនិរោធសច្ចហ្នឹងអនុបាទៈនិរោធហ្នឹងឯងដោយអាស្រ័យបត្រៃណគមហ្នឹងហ្នឹងហើយយើងមានតៃណគមហើយយើងបូកសិលចូលទៅទៀតទៅហើយយើងបានជ្រាបតម្លៃនៃគុណអញ្ចឹងទៅបានយើងជ្រាបពីតម្លៃនៃព្រះសង្ឃដែលគង់នៅថែរក្សាបត្រៃបីដកហ្នឹងហើយព្រះសង្ឃក៏ពិចារណាឃើញគុណតម្លៃនៃសិលសមាធិបញ្ញាក្រៃលែងហើយសិលសមាធិបញ្ញាដែលសន្សំអប់រំពីលោកយៈទៅលោកតរៈហ្នឹងវាតតែអាស្រ័យជីវិតមួយថ្ងៃមួយថ្ងៃវាត្រូវសន្សំតក់តក់តក់ណាវាអត់តាន់ពេញវាត្រូវសន្សំរាល់ថ្ងៃហ្នឹងហើយតក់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 ហ្នឹងវាត្រូវអាស្រ័យមួយថ្ងៃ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 វាត្រូវអាស្រ័យបច្ច័យ4អញ្ចឹងបានត្រូវអរគុណញាតិញោមនឹងឯងដែលទំនប់បំរុងបច្ច័យ4ហ្នឹងជាពិសេសអរគុណញោមពុកញោមម៉ែខំចាំបីបាច់មើលថែបានអត្តភាពនឹងមកបានអាត្មាអញនឹងចូលកាន់ភ្នោះបួសជាបព្វជិតទៅបានជួយឲ្យញោមមានសទ្ធាសិលសតៈចាគៈបញ្ញាដែលមានហើយឲ្យរឹតតែចម្រើនទៅទៀតដូរផ្ដាច់នៅក្នុងប្រភ្នោះនឹងអញ្ចឹងណាលោកចាស់ដើម្បីឲ្យញោមសប្បាយចិត្តព្រោះធម្មតាញោមយើងនៅស្រុកខ្មែរគាត់ដូចថាបើថាមានតិចណាដែលមិនចង់ឲ្យលោកកូននៅក្នុងប្រភ្នោះទោះជាមិនចង់អីមិនមកបើថាលោកកូនបួសទៅប្រព្រឹត្តបប្រតិបត្តិល្អទៅសិក្សារៀនសូត្រចេះដឹងទៅញាតិញោមជ្រះថ្លាទំនប់បំរុងបូជាទៅលោកម្ចាស់ធ្វើប្រយោជន៍ក្នុងសាសនាផ្សព្វផ្សាយធัวបត្រៃបីដកបង្ហាត់បង្រៀនទៅញោមណាមិនសប្បាយចិត្តបើលោកកូនរុងរឿងម្លឹងម្លឹងថាជាសសរទ្រូងត្រួតត្រងពុទ្ធសាសនាដល់អញ្ចឹងទៅលោកម្ចាស់គឺថាបានកិច្ចតបស្នងសងគុណនឹងក្រៃលែងជាមួយនឹងញោមហ្នឹងព្រោះបើកុំតែញោមអត់បានអត្តភាពហ្នឹងទេស្ដេចនាគស្ដេចគ្រុឌទេវតាប្រអិនណាចង់បួសក៏អត់បានដែរបានតែមនុស្សហើយមនុស្សដែលបួសហ្នឹងបានតែនៅក្នុងចម្ពូទ្វីបហ្នឹងផែនដីយើងហ្នឹងនៅក្នុងចក្រវាលដែលជាមង្គលចក្រវាលក្នុងអដ្ឋកថាគម្ពីរពុទ្ធវង្សគម្ពីរពុទ្ធវង្សបីដកលេខ77ពុទ្ធវង្សហើយចរិយាបីដកហ្នឹងឯងមានតែចក្រវាលនេះឯងដែលហៅថាមង្គលចក្រវាលមានព្រះពុទ្ធអង្គបានត្រាស់ហ្នឹងឯងហើយមានព្រះភិក្ខុសង្ឃអនន្តានិចក្រវាលានិចក្រវាលអនន្តអនន្តៈប្រែថាមិនមានទីបំផុតដើរមកជំហានមកចក្រវាលមកជំហានមកចក្រវាលទោះជាអាយុរាប់ពាន់ឆ្នាំក៏ដើរអត់អស់អត់ផុតទេវាអត់មានទីបំផុតប៉ុន្តែមានតែចក្រវាលនេះទេដែលមានព្រះពុទ្ធអង្គបានត្រាស់ហ្នឹងហើយក្នុងបត្រៃបីដកអត់មានសម្ដែងមានព្រះពុទ្ធអង្គនៅចក្រវាលដទៃទេហើយចក្រវាលហ្នឹងហើយនៅក្នុងចម្ពូទ្វីបទៀតអត់មាននៅទ្វីបដទៃឧត្តរករទ្វីបអីជាដើមទេហើយមើលអស្ចារ្យប៉ុណ្ណាដែលមនុស្សកើតនៅក្នុងចម្ពូទ្វីបអីមិនមែនសុទ្ធតែងាយបានបួសឯណានោះយើងលើផែនដីហ្នឹងអ្នកកាន់ពុទ្ធសាសនាមានតែ7%ឯណា93%ទៀតកាន់សាសនាដទៃហើយនឹងអ្នកដែលអត់សាសនាអីសោះហ្នឹងឯងមនុស្សដែលមានចំនួនច្រើនកាន់សាសនាព្រះយេស៊ូវគ្រីស្ទហ្នឹងឯងជាង2000លានអ្នកជាង30%ហើយសាសនាអ៊ីស្លាមជិត2000 ហើយសាសនាហិណ្ឌូជាង1000អ្នកដែលអត់សាសនាអីសោះហ្នឹងច្រើនជាងអ្នកកាន់សាសនាហិណ្ឌូទៀតហើយបានអ្នកកាន់ពុទ្ធសាសនាយើងហ្នឹងប្រមាណ500លាននេះកន្លះពាន់ហ្នឹងហើយកន្លះពាន់លានហ្នឹងមានតែ7%ទេ7%ហ្នឹងប្រមាណជា500លានណា7%ហ្នឹងចំនួនមនុស្សយើងសប្ងៃប្រមាណ8000លានអ្នកហ្នឹងប៉ុន្តែបើកាន់យកធัวជាប្រមាណវិញកាន់យកសិលសមាធិបញ្ញាជាប្រមាណជាទីពឹងជាព្រហ្មយានណាឲ្យរួចពីអបាយភូមិរួចពីវដ្តសង្សារហ្នឹងឯងមិនចេះតែពឹងអីទៅពីទៅពះក្រៅក្រៅអីចឹងទៅផ្អើលអ៊ូអអីចឹងឯណាទៅយកធัวគឺថាធម្មប្រមាណណាមនុស្សទាំងអស់លើផែនដីដោយសប្ងៃប្រមាណ8000លានអ្នកណាក្នុងមួយសែនមានតែមួយអង្គមួយអង្គម្នាក់ដែលកាន់យកធัวជាប្រមាណហ្នឹងក្នុងអដ្ឋកថាបុគ្គលបញ្ញត្តិបីដកលេខ83មគលពួក4ហ្នឹងគុណចាស់មើលកន្លែងព្រះអង្គសម្ដែងពួក4ហ្នឹងរូបប្រមាណៈខោសពប្រមាណៈលូខប្រមាណៈធម្មប្រមាណៈធម្មប្រមាណៈហ្នឹងបែងជាមួយសែនតាពៈសត្វទេក្នុងសត្វទាំងអស់ហ្នឹងបែងជាមួយសែនទៅមានតែមួយទេដែលកាន់យកធัวជាប្រមាណហ្នឹងហើយបើអញ្ចឹង8000លានអ្នកហ្នឹងយើងសេលេខ8000ទៅ803ទៅហើយលានដាក់06ទៀតមកដល់មួយសែនមានតែមួយអញ្ចឹងមួយសែន05យើងលុប05ចេញទៅដល់សល់804យក09ណោះអស់05ទៅនៅសល់04មនុស្សលំបើមលើផែនដីហ្នឹងគឺថាមានចំនួនតិចហ្នឹងគ្រាន់តែរំលឹកដើម្បីឲ្យពុទ្ធបរិស័ទយើងសប្បាយចិត្តមិនមែនយើងនឹកទៅកើតទុកខាងអ្នកកាន់លទ្ធិសាសនាដទៃច្រើនអញ្ចឹងអ្នកកាន់ពុទ្ធសាសនាតិចឲ្យយើងកើតទុកមិនមែនទេកុំឲ្យទៅកើតទុកនឹងរឿងគ្រប់គ្រងហួងហែងចិត្តអ្នកដទៃហ្នឹងឯងព្រោះរឿងនៅលើលោកផែនដីហ្នឹងយើងទៅគ្រប់គ្រងហួងហែងមិនបានទេអ្វីដែលយើងណាជួយបានជួយយើងជួយមិនបានទេកុំឲ្យកើតទុកយើងជួយខ្លួនយើងហ្នឹងហើយព្រះអរិយបុគ្គលរិនិព្វាននៅទេវលោកព្រហ្មលោកច្រើនណាស់ហ្នឹងហើយលោកគោរពស្រឡាញ់ពុទ្ធសាសនាជាងយើងឆ្ងាយប៉ុន្តែលោកមិនកើតទុកទេរឿងក្នុងលោកហ្នឹងជារឿងធម្មតាធัวហ្នឹងហើយអញ្ចឹងដែលខ្ញុំណាលើកមកនេះមិនមែនលើកឲ្យយើងទៅកើតទុកអន់ចិត្តអីថាអ្នកកាន់ពុទ្ធសាសនាតិចអីលើកឲ្យយើងសប្បាយចិត្តទេណាឲ្យត្រង់ថាក្នុងបណ្ដាមនុស្សលើផែនដីហ្នឹងមានប្រមាណជា80000អង្គអ្នករួមហ្នឹងហើយពុទ្ធបរិស័ទយើងក៏បានខ្លះមានសិលសមាធិបញ្ញាប្រណិបត្តិទៅអត្តទីបាដើម្បីយើងច្បាស់ថាមានតែកុសលទេដែលកាត់អបាយភូមិកាត់វត្តសង្សារឲ្យយើងបានហ្នឹងព្រោះវត្តដាក់ហ្នឹងវាជារឿងកិលេសវត្តដាក់នាំឲ្យកើតកម្មកម្មនាំឲ្យមានវិបាកហ្នឹងហើយតតែកុសលកើតឡើងអ្នកដតីច្រើនពេញផែនដីហើយនិយាយតែពីអ្នកដែលស្រឡាញ់យើងរួមទាំងទេវតាទៅទៀតក៏មិនអាចធ្វើឲ្យយើងបានដែរតែបែរទៅជាយើងមួយអង្គឯងម្នាក់ឯងអាចធ្វើឲ្យខ្លួនឯងបានតែនៅធัวជាទីពឹងហ្នឹងអញ្ចឹងយើងកុំចេះតែសង្ឃឹមเตรียมទាចង់បានអីពីអ្នកដទៃសិតតែអ្នកក៏ហ្វៃក៏ខ្វាយកើតទុកក្នុងវត្តដាក់ទាំងអស់តែគ្នាទេយើងកាត់បន្ថយចំណងចង់បានអាការเตรียมទាពីអ្នកដទៃទៅយើងឃើញខ្លួនយើងនឹងសំខាន់ក្នុងការដែលជួយខ្លួនយើងហ្នឹងឯងតែយើងហ្នឹងគឺកុសលធម៌ហ្នឹងណាវាអត់មានអត្តាទេប៉ុន្តែគឺកុសលធម៌ដែលយើងអប់រំចម្រើនដោយអង្គឯងដោយខ្លួនឯងអាហ្នឹងដែលថាអត្តទីបាអង្គធម៌គឺលោកយៈលោកតរោធម្មោកន្លែងណាដែលព្រះអង្គសម្ដែងអត្តទីបាហ្នឹងណាក្នុងចក្រវត្តិសោតខាងដើមបីដកលេខ18ហ្នឹងដើមឡើងព្រះអង្គសម្ដែងអត្តទីបាក្នុងបីដកលេខ 33អត្តតិប្រសូតហ្នឹងចេញជាប្រសូតហ្នឹងហ្មងទៅក្នុងមហាបរិនិព្វានសូត្រពេលព្រះអង្គដាក់បញ្ជនមាយុសង្ខារហើយក៏ព្រះអង្គសម្ដែងឲ្យអ្នកទាំងឡាយមានធัวជាទីពឹងហ្នឹងគឺសតិប្បដ្ឋានលោកយៈលោកតរៈនឹងឯងព្រះកថាលោកចេញលោកយៈលោកតរោធម្មោហ្នឹងគឺសតិប្បដ្ឋានហ្នឹងព្រះអង្គសម្ដែងឲ្យមានខ្លួនជាទីពឹងហ្នឹងគឺមានធัวធัวហ្នឹងគឺសតិប្បដ្ឋាន4ហ្នឹងឯងដែលយើងត្រូវមានកុសលធัวកើតឡើងបានវាកាត់នៅកិលេសវត្តដាក់រៀងរៀងព្រះអង្គរៀងរៀងខ្លួនហ្នឹងបានទីពឹងហ្នឹងឯងការមិនកើតឡើងនៅវត្តដាក់អនាគតទុក្ខដែលមិនបានអប់រំមគ្គហ្នឹងហៅថាអនាគតទុក្ខមិនកើតឡើងព្រោះបានអប់រំនៅមគ្គហ្នឹងឯងហ្នឹងនិរោធសច្ចកាត់វត្តដាក់ដោយមគ្គអត់មានមគ្គអត់មាននិរោធសច្ចទេនិរោធសច្ចដោយមគ្គប៉ុណ្ណាជាឧបាយហ្នឹងគឺធ្វើជាទីពឹងហ្នឹងអញ្ចឹងមានមានយើងមួយអង្គដែរម្នាក់ដែររួមក្នុងហ្នឹងទៅយើងវាសប្បាយចិត្តហ្នឹងឯងកុំឲ្យយើងចិត្តទៅកើតទុកជាមួយនឹងរបស់វ័យៗជាខាងក្រៅហ្នឹងក៏នោះយើងសប្តាហ៍ថ្ងៃវាជួបបញ្ហាវាដល់ទៅចម្ពាក់បំណុលធនាគារអីអីចឹងអ៊ូអអីចឹងច្រើនណាស់យើងបានជ្រាបហើយរឿងពិភពលោកហ្នឹងឯងចឹងវាត្រូវវាលំបាកទៅតាមចំណង់ដែលចង់បានលក់ដូរអីវាវាអត់មានភ្ញៀវបរិភោគទូទានតាមហាងតាមអីវាថយចុះអ្វីដែលអត់ចាំបាច់គេអត់ទិញដូរអីចឹងទៅទេហ្នឹងឯងមានផ្ទះសំណាក់ស្ថា